នៅពេលដែលខ្ញុំមានអាយុ6ឆ្នាំជាលើកទី1ដែលខ្ញុំដឹងថាដំបូលផ្ទះរបស់ខ្ញុំគឺលិចទឹកខ្ញុំចាំថាមានឆ្នាំងមានខ្ទះថង់ប្លាស្ទិកព្យួរពេញក្រោមដំបូលផ្ទះរបស់ខ្ញុំប៉ុន្តែខ្ញុំមិនដឹងថាវាព្យួរនៅទីនោះដើម្បីអីទេផ្ទះតូចរបស់ខ្ញុំបន្ទប់គេងដែលនៅជាប់នឹងដីហើយដំបូលផ្ទះប្រក់ស្បូវគឺវាមិនអាចទប់ទល់ជាមួយនឹងភ្លៀងខែវស្សាបានទេនៅក្នុងប្រទេសវៀតណាមរឿងទាំងអស់នេះវាអត់មានសំខាន់អីដល់ខ្ញុំទេតែវាជាលើកទី1ដែលធ្វើឲ្យខ្ញុំដឹងថាគ្រួសាររបស់ខ្ញុំគឺក្រីក្រភាពក្រីក្រវាបានជះឥទ្ធិពលដល់ខ្ញុំតែគ្រួសាររបស់ខ្ញុំគាត់ជាអ្នកមាននៅក្នុងរបៀបផ្សេងយើងមានទំនាក់ទំនងដ៏ល្អមើលថែគ្នាទៅវិញទៅមកហើយនឹងដឹងថាខ្ញុំមានសេចក្តីស្រឡាញ់ខ្ញុំមានសំណាងណាស់ដែលមានឪពុកម្ដាយជឿជាក់លើឬខ្ញុំពួកគាត់បានបញ្ជូនខ្ញុំឲ្យទៅរៀនទោះបីជាវាថ្លៃខ្លាំងសម្រាប់ពួកគាត់ការរៀនគឺវាពិបាកមែនទែនតែខ្ញុំមិនបានបោះបង់វាទេហើយសប្តាហ៍ថ្ងៃនេះខ្ញុំគឺជាអគ្គនាយកនៅក្នុងអង្គការមិនស្វែងរកប្រាក់ចំណេញនៅទូទាំងប្រទេសអាស៊ីអាគ្នេយ៍ប្រចាំអង្គការ Give It Back to Kids ខ្ញុំនិងក្រុមការងាររបស់ខ្ញុំបានបដិញ្ញាចិត្តក្នុងការផ្លាស់ប្ដូរជីវិតកុមារទូទាំងប្រទេសអាស៊ីដូចជាខ្ញុំផ្ទាល់តាមរយៈការផ្ដល់ឲ្យការថែទាំសុខភាពអាហារូបត្ថម្ភការអប់រំនិងសេចក្តីស្រឡាញ់នៅពេលខ្ញុំមានអាយុដូចជាអ្នកទោះបីជាខ្ញុំមានការគាំទ្រពីឪពុកម្ដាយក៏ដោយខ្ញុំមិនគិតថាខ្លួនឯងអាចផ្លាស់ប្ដូរអ្វីមួយបានទេសុបិនរបស់ខ្ញុំនៅពេលនោះសម្រាប់ខ្លួនឯងគឺតូចណាស់នៅពេលនោះខ្ញុំសង្ឃឹមថាខ្ញុំអាចនឹងមានភាពក្លាហានជាងនេះប្រសិនបើអ្នកអាចរៀនរស់នៅដោយភាពក្លាហានឈានទៅដល់កន្លែងដែលអ្នកចង់ទៅនិងជំរុញឲ្យមានការផ្លាស់ប្ដូរនៅក្នុងពិភពលោករបស់អ្នកបានវិញតើអ្នកអាចចំណាយពេលវេលា10នាទីដ៏មានតម្លៃរបស់អ្នកបានទេខ្ញុំគិតថាមានវិធីសាមញ្ញមួយសម្រាប់មនុស្សគ្រប់រូបដើម្បីអាចឈានទៅដល់ទីនោះបានឥឡូវនេះខ្ញុំនឹងប្រាប់អ្នកអំពីអ្នកដឹកនាំស្រីស៊ីប្រសិនបើអ្នកមានសៀវភៅកត់ត្រានៅចំពោះមុខអ្នកសូមអ្នកកត់ពាក្យទាំង3នេះចុះនៅក្នុងសៀវភៅរបស់អ្នកភាពបដិញ្ញាសមត្ថភាពនិងភាពក្លាហាននៅពេលដែលខ្ញុំធ្វើការជាមួយអង្គការ Give It Back to Kids ខ្ញុំចាប់ផ្ដើមត្រឹមតែជាសមាជិកធម្មតាម្នាក់ប៉ុណ្ណោះខ្ញុំមិនមានទិសដៅច្បាស់លាស់សម្រាប់ជីវិតរបស់ខ្ញុំទេហើយដូចជាការងារភាគច្រើនអញ្ចឹងខ្ញុំគ្រាន់តែទៅធ្វើការតាមអ្វីដែលគេបញ្ជានិងប្រាប់ដូច្នេះនៅទីនោះខ្ញុំកំពុងធ្វើការងាររបស់ខ្ញុំប៉ុន្តែមានរឿងមួយដែលធ្វើឲ្យខ្ញុំរំខានចិត្តមែនទែនខាងឆ្វេងដៃនៃតុការងាររបស់ខ្ញុំមានការិយាល័យមួយហើយវាជាតុការិយាល័យដ៏ពិសេសមែនទែនអ្នកអាចស្គាល់ថាវាពិសេសបានព្រោះវាត្រូវបានញែកដោយជញ្ជាំងកញ្ចក់ស្អាតមួយក្នុងការិយាល័យនោះមានតុទំនេរមួយនិងកៅអីទំនេរមួយអង្គការបានរៀបចំការិយាល័យនេះជាពិសេសសម្រាប់នាយកថ្មីនៃ Give It Back to Kids ហើយអស់រយៈពេលកន្លងទៅពី1ខែទៅ1ខែហើយ1ខែទៀតការិយាល័យនោះនៅទំនេរហើយនេះវាជាឱកាសដ៏អស្ចារ្យមួយវាជាឱកាសមួយក្នុងមួយជីវិតប៉ុន្តែមិនមាននរណាម្នាក់ចង់បានវាហេតុអ្វីបានជាមិនមាននរណាម្នាក់ចង់ទទួលការងារនោះខ្ញុំចាប់ផ្ដើមមានអារម្មណ៍រំខានជាបន្តបន្ទាប់ហើយវាកាន់តែរំខានខ្ញុំជារៀងរាល់ថ្ងៃរាល់ពេលដែលខ្ញុំមើលទៅការិយាល័យនោះខ្ញុំតែងតែគិតថាអូវាមិនមានបានការអីទេកុំតែគិតពីរឿងហ្នឹងប៉ុន្តែនៅព្រឹកមួយខ្ញុំបានចូលទៅធ្វើការហើយអ្វីៗបានផ្លាស់ប្ដូរវាដូចជារន្ទះបានចូលក្នុងខួរក្បាលខ្ញុំអញ្ចឹងមិនមាននរណាម្នាក់អង្គុយនៅលើកៅអីដ៏ស្រស់ស្អាតអស្ចារ្យមួយនោះទេប៉ុន្តែនៅព្រឹកនោះវាជាលើកដំបូងខ្ញុំមានសុបិនដ៏ក្លាហានមួយហេតុអ្វីមិនមែនជាខ្ញុំតើការិយាល័យនេះតុនេះនិងកៅអីដ៏ស្អាតនេះវាអាចជាកន្លែងសម្រាប់ខ្ញុំឬទេវាហាក់ដូចជាមិនសមហេតុផលសោះហើយនៅពេលនោះគំនិតដែលចង់ទៅដល់កន្លែងនោះវាហាក់ដូចជាមិនអាចទៅរួចទេវាត្រឹមតែជាការស្រមើលស្រមៃប៉ុន្តែនៅថ្ងៃនោះខ្ញុំបានក្លាយជាអ្នកដែលហ៊ានសុបិនអ្នកហ៊ានសុបិនអាចមើលឃើញពីសក្តានុពលដែលបានរៀបចំរួចនៅមុខពួកគេមានការប្តេជ្ញាចិត្តពួកគេដឹងថាមានអនាគតល្អប្រសើរជាងនេះហើយដើម្បីធ្វើឲ្យវាคล้ายទៅជាការពិតពួកគេចាប់ផ្ដើមរៀនដឹកនាំអ្នកឃើញទេប្រសិនបើអ្នកចង់ឈានទៅដល់កន្លែងដែលអ្នកចង់ទៅក្នុងជីវិតចំណុចចាប់ផ្ដើមនោះគឺការប្តេជ្ញាចិត្តក្នុងការដឹកនាំខ្លួនឯងខ្ញុំចាប់ផ្ដើមមើលលើខ្លួនឯងហើយរៀបចំផែនការមួយដាក់ផែនទីសម្រាប់អ្វីដែលខ្ញុំនឹងត្រូវធ្វើដើម្បីអង្គុយលើកៅអីនោះខ្ញុំបានឃើញផ្នែកពីរសំខាន់ដែលត្រូវហ្វឹកហាត់គឺអត្តចរិតនិងសមត្ថភាព
មកដល់ពេលនេះមិនមាននរណាម្នាក់ចាប់អារម្មណ៍ថាខ្ញុំមកយឺតប៉ុន្មាននាទីឬចំណាយពេលញ៉ាំអាហារថ្ងៃត្រង់យូរលើសម៉ោងសម្រាប់ប៉ុណ្ណាទេខ្ញុំមិនទាន់បានកសាងទំនុកចិត្តជាមួយនរណាម្នាក់នៅកន្លែងធ្វើការទេឬបង្ហាញខ្លួនឯងថាជាមនុស្សដែលអាចទុកចិត្តបានក្នុងការដឹកនាំនៅក្នុងអង្គភាពនៅឡើយដូច្នេះខ្ញុំបានសម្រេចចិត្តក្នុងការអភិវឌ្ឍអត្តចរិតរបស់ខ្លួនឯងខ្ញុំចង់ក្លាយជាមនុស្សដែលអាចទុកចិត្តបានខ្ញុំបានចាប់ផ្ដើមមកដល់កន្លែងធ្វើការតាមពេលវេលាខ្ញុំបានបញ្ចប់ការងាររបស់ខ្ញុំនិងធ្វើឲ្យបានល្អបំផុតអស់ពីសមត្ថភាពរបស់ខ្ញុំបានធ្វើអ្វីដែលខ្ញុំនិយាយថាខ្ញុំនឹងធ្វើស្មោះត្រង់នៅគ្រប់ផ្នែកនៃជីវិតរបស់ខ្ញុំនិងការបង្កើតមិត្តភាពជាមួយនឹងមេដឹកនាំនៅក្នុងអង្គភាពគឺជារឿងសំខាន់ភាពជោគជ័យកើតចេញពីកន្លែងដែលធម៌ពលរបស់យើងផ្ដោតលើអ្នកត្រូវធ្វើសកម្មភាពជាក់ស្ដែងជាច្រើនដើម្បីឈានទៅដល់កន្លែងដែលអ្នកចង់ទៅខ្ញុំបានកំណត់គោលដៅដើម្បីអភិវឌ្ឍលក្ខណៈចរិតរបស់ខ្ញុំមកឲ្យទាន់ពេលមានន័យថាការមកឲ្យបានមុនកាលវិភាគកំណត់ពី5ទៅ10នាទីភាពស្មោះត្រង់ធ្វើឲ្យបានល្អបំផុតរាល់ពេលបន្តលើការលូតលាស់ឲ្យលើកម្រិតនៃភាពស្តង់ដារគោរពតាមការសន្យារបស់ខ្ញុំបង្កើតមិត្តភាពហើយចុះអ្នកវិញតើផ្នែកណាមួយនៃអត្តចរិតរបស់អ្នកដែលអ្នកចង់រីកចម្រើនត្រឡប់មកកាន់ស្រីស៊ីវិញរឿងទី2ដែលខ្ញុំត្រូវដឹងថាខ្ញុំត្រូវអភិវឌ្ឍគឺសមត្ថភាពការមានអត្តចរិតល្អគឺជារឿងមួយប៉ុន្តែអ្នកត្រូវដឹងថាអ្នកកំពុងធ្វើអ្វីផងដែរខ្ញុំជាមនុស្សដែលជឿជាក់យ៉ាងខ្លាំងថាយើងជាសត្រូវដ៏ធំបំផុតរបស់ខ្លួនយើងនៅពេលដែលនិយាយអំពីការដឹកនាំខ្លួនឯងសំឡេងនៅក្នុងខួរក្បាលរបស់យើងវាហាក់បីដូចជាសំឡេងអវិជ្ជមានសំឡេងនេះជាបញ្ហាដ៏ធំបំផុតដែលរារាំងយើងពីការលូតលាស់សម្រាប់ខ្ញុំធ្លាប់រៀនបានយ៉ាងល្អនៅសាលាហើយខ្ញុំបានប្រឹងប្រែងរៀនរហូតដល់សាកលវិទ្យាល័យប៉ុន្តែខ្ញុំតែងតែមានអារម្មណ៍ថាខ្ញុំមានតម្លៃទាបជាងអ្នកដទៃនៅពេលដែលខ្ញុំបានសម្រេចចិត្តថាខ្ញុំចង់ក្លាយជានាយករបស់អង្គការ Give It Back to Kids ទស្សនៈរបស់ខ្ញុំទាំងមូលត្រូវបានផ្លាស់ប្ដូរខ្ញុំមិនអាចអនុញ្ញាតឲ្យអតីតកាលនាំមកនៅភាពភ័យខ្លាចឬធ្វើឲ្យខ្ញុំមានអារម្មណ៍ថាមិនត្រូវបានគេមើលឃើញទេខ្ញុំត្រូវជឿថាខ្ញុំមានសមត្ថភាពដែលមិនទាន់ត្រូវបានប្រើប្រាស់នៅក្នុងខ្លួនខ្ញុំបិទសម្លេងអវិជ្ជមាននោះហើយជ្រើសរើសអភិវឌ្ឍសមត្ថភាពរបស់ខ្លួនខ្ញុំបានបដិញ្ញាចិត្តចំពោះទម្លាប់មួយដែលបានផ្លាស់ប្ដូរទិសដៅនៃជីវិតរបស់ខ្ញុំវាជាថាមពលសម្ងាត់មួយដែលខ្ញុំនឹងចែករំលែកជាមួយអ្នកនេះជាថាមពលសម្ងាត់របស់ខ្ញុំតែងតែទុកពេល15នាទីដើម្បីរៀនរៀងរាល់ថ្ងៃពេលខ្ញុំបដិញ្ញាចិត្តក្នុងការអភិវឌ្ឍខ្លួនឯងផ្ទាល់សមត្ថភាពរបស់ខ្ញុំក៏លូតលាស់ដែរខ្ញុំបានអានសៀវភៅស្ដាប់ podcast និងមើលវីដេអូបង្រៀនផ្សេងៗខ្ញុំបានរក្សាភ្នែកខ្ញុំឲ្យបើកដើម្បីសង្កេតនិងរៀនពីអ្នកដទៃហើយអ្វីដែលសំខាន់ជាងគេគឺខ្ញុំបានស្វែងរកអ្នកណែនាំសម្រាប់ជីវិតរបស់ខ្ញុំផ្ទាល់ក្នុងកំឡុងពេលនោះខ្ញុំចាប់ផ្ដើមគិតអំពីខ្លួនឯងនៅក្នុងរយៈពេល10ឆ្នាំនាពេលអនាគតតើតាមនឹងជាមនុស្សបែបណាតើគាត់នឹងមានលក្ខណៈដូចម្ដេចតើគាត់នឹងសម្រេចអ្វីបានខ្លះខ្ញុំត្រូវការភាពក្លាហានដើម្បីហ៊ានសុបិនឲ្យធំនិងឲ្យគេឮថាអ្នកត្រូវរស់នៅដោយភាពក្លាហានទាំងនេះតម្រូវឲ្យយើងមានការបដិញ្ញាចិត្តដ៏ខ្លាំងដើម្បីឈានទៅដល់កន្លែងដែលយើងចង់ទៅតើអ្នកធ្លាប់វិនិយោគក្នុងការលូតលាស់ផ្ទាល់ខ្លួនរបស់អ្នកដែរឬទេប្រសិនបើអ្នកមិនប្រកាសថាតើគួរចាប់ផ្ដើមពីណាខ្ញុំចាប់ផ្ដើមជាមួយអ្នកដឹកនាំទាំងនេះពួកគាត់គឺជាអ្នកដឹកនាំដែលស័ក្តិសមនឹងយកគំរូតាមលោក John C. Maxwell, Andy Stanley និងលោក Henry Cloudក្រោយពីខ្ញុំបានហ្វឹកហាត់ខ្លួនឯងរយៈពេលជាច្រើនឆ្នាំលើអត្តចរិតនិងសមត្ថភាពរបស់ខ្ញុំបានសម្រេចចិត្តដឹកខ្លួនឯងដើម្បីកាន់តួនាទីជានាយកនៃអង្គការ Give It Back to Kids រឿងដែលធ្វើឲ្យខ្ញុំខ្លាចបំផុតនោះគឺការស្នើសុំការងារនេះឯងវាតម្រូវឲ្យខ្ញុំប្រើកម្លាំងដ៏ក្លាហានទាំងមូលរបស់ខ្ញុំនេះគឺជាលក្ខណៈទី3នៃមេដឹកនាំស្រីស៊ីតើខ្ញុំជានរណាដែលហ៊ានសុបិនចង់ក្លាយទៅជានាយកនៃអង្គការ Give It Back to Kids នៅពេលដែលខ្ញុំគ្រាន់តែជាក្មេងស្រីនៅជនបទនៃប្រទេសវៀតណាមចុងក្រោយខ្ញុំទទួលបានតុធ្វើការនេះនិងកៅអីបង្វិលដ៏អស្ចារ្យនេះប៉ុន្តែអ្វីដែលធំជាងនេះហើយគឺជាគន្លឹះសម្រាប់អ្នកដែលហ៊ានសុបិនការហ៊ានសុបិនមិនមែនបានផ្ដល់អត្ថប្រយោជន៍សម្រាប់តែខ្ញុំទេការហ៊ានសុបិនរបស់យើងអាចជំរុញឲ្យអ្នកដទៃក្លាយជាមនុស្សដ៏អស្ចារ្យបង្កើតសេចក្តីសង្ឃឹមក្នុងស្ថានភាពដែលគ្មានសង្ឃឹមនិងធ្វើឲ្យពិភពលោកកាន់តែល្អប្រសើរ
ខ្ញុំមានសុបិនដ៏ក្លាហានខ្ញុំក្លាហានដើម្បីអនុវត្តវាហើយឥឡូវនេះជីវិតមនុស្សជាច្រើនកំពុងត្រូវបានផ្លាស់ប្ដូរទៅក្នុងទិសដៅដែលល្អប្រសើរជាងមុនកុមារទូទាំងតំបន់អាស៊ីអាគ្នេយ៍កំពុងត្រូវបានសង្គ្រោះទទួលការគាំទ្រនិងសេចក្តីស្រឡាញ់យើងកំពុងនាំមកនូវឱកាសដែលអាចផ្លាស់ប្ដូរជីវិតនិងជំរុញកុមារទាំងនោះឲ្យរីកចម្រើនសម្រាប់អនាគតដ៏ភ្លឺស្វាងខ្ញុំបានអោបនិងដើរជាមួយកុមារដែលបានបាត់បង់ឪពុកម្ដាយហើយយើងបានចំណាយប្រាក់លើសពី$90 លានក្នុងកម្មវិធីជាច្រើនដើម្បីជួយដល់អ្នកណាដែលកំពុងត្រូវការជំនួយកុមារកំពុងត្រូវបានបង្ហាញឲ្យឃើញនៅអនាគតដ៏ភ្លឺស្វាងហើយខ្ញុំដឹងថាព្រោះខ្ញុំដឹកនាំខ្លួនឯងបានល្អនិងមានការលូតលាស់ជាមេដឹកនាំខ្ញុំជាផ្នែកមួយនៃការផ្លាស់ប្ដូរនេះមិត្តទាំងអស់គ្នាកុំឈប់សុបិនកុំខ្មាស់អៀនអ្នកមិនដឹងទេថាអ្នកនឹងឈានទៅដល់កន្លែងណាឬអាចមានឥទ្ធិពលយ៉ាងណាដល់អ្នកដទៃពិភពលោកត្រូវការមនុស្សដែលហ៊ានសុបិនដ៏ក្លាហានបន្ថែមទៀតតើអ្នកធ្លាប់គិតទេថាជីវិតរបស់អ្នកអាចមានន័យសម្រាប់នរណាម្នាក់ផ្សេងទៀតតើមានសកម្មភាពក្លាហានណាមួយដែលអ្នកអាចធ្វើនៅថ្ងៃនេះដូចជាមនុស្សដែលហ៊ានសុបិននឹងធ្វើក្រោយមកជាច្រើនឆ្នាំខ្ញុំមានសុបិនថ្មីហើយខ្ញុំកំពុងចាប់ផ្ដើមជំរុញខ្លួនឯងមិនឲ្យខ្លួនឯងនៅចាប់ស្ថិតក្នុងកន្លែងដែលសំណុកសុខស្រួលពេកទេខ្ញុំនៅតែអនុវត្តអត្តចរិតនៃមេដឹកនាំស្រីស៊ីរាល់ពេលដែលខ្ញុំចាប់ផ្ដើមចូលរួមធ្វើអ្វីថ្មីអត្តចរិតតើខ្ញុំជាមនុស្សដែលខ្ញុំចង់ក្លាយទៅជានៅថ្ងៃអនាគតហើយឬនៅសមត្ថភាពតើជំនាញរបស់ខ្ញុំសមនឹងឱកាសការងារនេះដែរឬទេភាពក្លាហានតើខ្ញុំកំពុងឈានទៅដោយអស់ពីចិត្តរបស់ខ្ញុំដែរឬទេដូច្នេះមិត្តទាំងអស់គ្នារស់នៅដោយភាពក្លាហានឈានទៅដល់កន្លែងដែលអ្នកចង់ទៅជំរុញការផ្លាស់ប្ដូរហើយដឹកនាំមនុស្សដែលពិបាកបំផុតនៅក្នុងផែនដីនេះគឺអ្នកខ្លួនឯងនេះហើយជារឿងដ៏អស្ចារ្យបំផុតដែលអ្នកអាចធ្វើបាននៅក្នុងជីវិត